ក្នុងប្រុសម៉ាក់ទៅបានមិនខាងអ្នកស្ដាប់នៅខ្លួនខ្លៃខ្ញុំជាកូនគូបងក្នុងគូស្ដាប់តែថ្ងៃក្រុមហើយកម្មវិធីរបស់ដូចគាត់ទទួលស្គាល់គាត់ទីបានធ្វើក្រុមកម្មលើអ្នកដែលបានបោះបង់នៅខ្លួនខ្លៃដែរហើយឥឡូវនេះដូចត្រូវបានគេបញ្ជូនខ្លួនចូលគុកនៅខេត្តកណ្ដាលតែខ្ញុំក៏សប្បាយចិត្តតែឥឡូវនេះបែរជាបុគ្គលគំសុខាគាត់មកនិយាយថាខ្លួនខ្លៃជាឆាកធ្វើឲ្យអារម្មណ៍ខ្ញុំគឺចិត្តតែខ្ញុំក៏សប្បាយចិត្តដែរបងប្អូនមកគាំទ្រខ្ញុំនៅក្នុងថ្ងៃនេះខ្ញុំប្រឆាំងតែឆាកនិងគុំដីរបស់គំសុខាគាត់និយាយថាជាឆាកហើយអ្វីដែលពួកខ្ញុំជួយនៅគ្រួសារនេះគឺត្រឹមតែគប់បីផ្សាយឲ្យលោកគំសុខាក្នុងតោកបែរជាគាត់ទៅមកក្នុងតោកខ្ញុំជឿថាលោកគុំសុខាគាត់ជាខ្មែរគាត់មានបេះដូងខ្មែរហេតុអីបានគាត់ធន់ជាប្រវត្តិសាស្ត្រអញ្ចឹងខ្ញុំប្រឆាំងដាច់ខាតចំពោះប្រទេសរបស់គាត់អរគុណទៅគុកនៅខេត្តកណ្ដាល